Account នេះមាន high rank រហូតដល់773អ្នកទាំងអស់គ្នា high rank ប៉ុណ្ណនេះគឺពិបាកនឹងយកណាអ្នកទាំងអស់គ្នាដឹងស្រាប់អីការលេង rank មួយមួយគឺមិនងាយនឹងឈ្នះទេហើយតម្រាំតែគេលេងបាន high rank ប៉ុណ្ណឹងគឺញាក់សាច់មែនតើអ្នកទាំងអស់គ្នាហើយ account នេះដែរគឺជាប្រភេទ account ខ្មែរ100%ដែលមានទង់ជាតិខ្មែរហើយស្រាប់ម្ចាស់ account គាត់បានប្រាប់ admin ថា account គាត់ high rank 700ជាងហ្នឹងឲ្យលក់តម្លៃ777ដុល្លារអញ្ចឹងគ្នាយើងណាដែលចង់បាន account high rank ខ្ពស់ win rate ស្អាតអាចមកមើល account នេះបានអ្នកទាំងអស់គ្នាហើយ account នេះដែរបើនិយាយពី win rate វិញគឺសិតតែ90%ជាងនិយាយទៅអត់យល់ថាអ្នកលេងគេលេងរបៀបម៉េចអ្នកទាំងអស់គ្នាបានបាន high rank ខ្ពស់ win rate ខ្ពស់អញ្ចឹងជួយមើល admin តិចមើលតិច high rank classic ហ៎សង្ស័យដែរណាគ្នាយើងតោះឥឡូវយើងកុំសូនសាមយូរយើងទៅមើល recall ទាំងអស់គ្នាហើយសម្រាប់គ្នាយើងដែលចង់បាន account នេះគឺអាច chat ចូល page ណានិយាយទៅ admin ធ្វើការទិញលក់តែតែនៅក្នុង page ទេប្រយ័ត្ន chat ទៅ account fake ឲ្យមកត្រូវគេបោកឲ្យមកជេរ admin អត់ទេគ្នាយើងប្រយ័ត្នណាប្រយ័ត្ន admin ជេរវិញប្រាប់ទៅហើយព្រោះអត់មែននិយាយទៅមិនមែន slow ទេអញ្ចឹងគ្នាយើងចង់ទិញដូរគឺទិញដូរគឺ chat តែមួយ page បានហើយប្រយ័ត្នមកចាញ់បោក account fake ហើយមកជេរ admin គឺត្រូវហើយឥឡូវយើងមកការ review account យើងវិញ account នេះគឺជាប្រភេទ account mega collector អ្នកទាំងអស់គ្នា មាន skin រហូតដល់592 skin និយាយទៅគឺ skin ក៏ស្អាតហើយ rank ក៏ខ្ពស់តើម្ចាស់ account ថ្មីនៅទីណាទៅឆាប់ចេញមុខមកភ្លាម ហើយ account នេះគឺមាន legend 5គ្រាប់អ្នកទាំងអស់គ្នា legend alpha ទើបតែចេញក៏គេដាក់យកដែរអញ្ចឹងគ្នាយើងណាដែលចង់បាន account high rank ខ្ពស់ win rate ស្អាតអីគឺ complete chat មក page net online gaming គ្នាយើងគឺធានាថាបាន account 100%អត់មានការ delay ឲ្យអ្នកទាំងអស់គ្នាទេ account review គឺទិញភ្លាមបានភ្លាមព្រោះអី password នៅ admin ស្រាប់អត់ដោយ account admin ផុសលក់ឲ្យភ្ញៀវទេ account ផុសលក់ឲ្យភ្ញៀវដោយសារ delay រៀងយូរយូរដោយសារអីអ្នកខ្លះដាក់លក់ account ឲ្យ chat អត់តប chat អត់តបទេអត់លើកដល់កហ្មងនិយាយមែនតែតែគ្នាយើងកំតែមួយណាបើអត់មួយជេម៉ាក់ម៉ាក់ហ្នឹងអីសំខាន់និយាយទៅសំខាន់គឺអ្នកដែលគេទិញហ៎គេគេខឹង admin គេអត់មានខឹងអ្នកដាក់លក់ទេថា admin ធ្វើការយូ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 រអើយគ្នាយើងហើយអ្នក reply chat ទាំងអស់3នាក់អ្នកផុស account ម្នាក់គិតមើលទៅអត់មានរឿងអីត្រូវយូរទេយូរដោយសារតាអ្នកដាក់លក់ account ហ្នឹងហ្មងអញ្ចឹងអាគ្នាយើងដាក់លក់ account ប្រយ័ត្ន admin ឲ្យដាក់លក់ឲ្យយក password យកមកទុកនៅក្នុងខ្លួនប្រយ័ត្នអាតា update មកចំណុចហ្នឹងគ្នាយើងអ្នកដាក់លក់ account ភ័យតែ cancel គឺអស់លុយ cancel អស់លុយអញ្ចឹង admin អត់ចង់ធ្វើទេហើយវីដេអូ review account យើងគឺដូចជាមានត្រឹមតែប៉ុណ្្នឹងទេជាចុងក្រោយនៃវីដេអូគ្នាយើងណាដែលត្រូវការបញ្ចូលពេជ្រ complete net online store ហើយគ្នាយើងណាដែលចង់លក់ account ទិញលក់អី complete net online gaming គ្នាយើងធានាសុវត្ថិភាពឲ្យគ្នាយើង100ភាគ1លាន។